ชื่อบ้านมายติ๊กบ่าថ្ងៃนี้មកទៀតហើយបាទសម្រាប់មាយติ๊กสมาร์ทโฟนบ่าថ្ងៃนี้បានបាទរៀបចំនៅโปรโมชั่นពិសេសសម្រាប់ F8 Plus ទើបតែចូលស្តុកប្រភេទកូរ៉េអាចធ្វើ SIM 2បានហើយមាយติ๊กสมาร์ทโฟนក៏បាទអញ្ជើញមកនៅផ្លូវកម្មជាក្រោមដែរបាទជាប់ទៅនឹងបាទពេតថ្មិញឌួងសិតបាទចម្ងាយតែ4ផ្ទះទេបាទនៅជួរនឹងតេតនឹងឌួងសិតនឹងតែម្ដងអញ្ចឹងបងប្អូនត្រូវការ F8 Plus បោះកូរ៉េ SIM 1ឬក៏ SIM 2ទានាជួថាក្រេត A ស្អាត 100% តែម្ដងសម្រាប់តម្លៃពីហាងម៉ាញ់តិចស្មាតហ្វូនផ្ដល់ជូនត្រឹមតែ$210សម្រាប់ក្រេត A និងស្ទើរ$190អញ្ចឹងបងប្អូនអាចត្រូវការគ្រាន់តែធ្វើការសៀននេះផងនេះមួយ live page មួយហើយ complete បាទអញ្ជើញមកជាវដល់ហាងតែម្ដងនៅសាខាថ្មីផ្លូវកម្មជាក្រោមអញ្ចឹងបងប្អូនដែលចង់បានបាហាមកអញ្ជើញមកមើលនៅហាងម៉ាញ់តិចស្មាតហ្វូនបាទនៅជប់នឹងពេលថ្មីឌួងសិតបាទចម្ងាយ4ផ្ទះបាទម្លងនឹង4ផ្ទះហ្នឹងបងប្អូនឃើញហើយផ្លូវកម្មជាក្រុមជំហៀងនៅកាហ្វេ Amazon សម្រាប់បងប្អូនអញ្ជើញពី Stop DN មកបាទអាចមកដល់ Stop មួយទៀតគេហៅថា Stop ពេលថ្មីឌួងសិតឬក៏បាទកាហ្វេ Amazon ខាងឆ្វេងណៃនិងពេលថ្មីឌួងសិតនៅខាងស្ដាំណៃចម្ងាយតែ4ផ្ទះទេអញ្ចឹងបងប្អូនអាចសាកសួរបានសម្រាប់តម្លៃសម្រាប់ពីហាងម៉ាញ់តិចស្មាតហ្វូនផ្ដល់ជូនតែ$190មានឆ្នាំងសាក1មានខ្សែសាក់មានកាសមានស្គីនមានស្រោមនិងដងសឺវីបាទកដោថែមជូនបងប្អូនបាទមានដងសឺវី1មានបាទស្គីន UV នេះជូនបងប្អូន1តានេះជូនមួយខែមានស្រោមណាស់ស្អាតស្បែកស្វិតជាមួយទៅនឹងឆ្នាំងសាក់ខ្សែសាក់កាសស៊ីនជាមួយទៅនឹងបាទ power bank 10000មីលីអំពែផ្ដល់ជូនកាស Bluetooth និងដងសឺវីនិងប្រភេទបាទដងត្រនេះមួយទៀតហើយនឹងមកជួចចាក់ស៊ីមមានការធានាជូនមួយខែតម្លៃ$190-$210ទេសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទពណ៌ខ្មៅធានាជូនបងប្អូនដែលនៅស្អាតល្អតែម្ដងបាទ$190-$210សម្រាប់អ្នកធ្វើការសៀននៅផងនេះមួយ live page មួយនិងប្រភេទបាទបងប្អូនអាចសៀនចូលគ្រប់ចំនួន5ក៏បានដែរហើយម៉ាស៊ីននេះធានាជូនបងប្អូនរយៈពេល1ខែសម្រាប់អ្នកដែល live page និងធ្វើការសៀនហើយបងប្អូនត្រូវការអាចអញ្ជើញមកមើលនៅហាងបានម៉ាស៊ីននេះគឺសំណុំស៊ីនសម្បកតួក្រេត A ជាផលិតផលកូរ៉េសុទ្ធ 100% មិនមែនជប៉ុនទេហើយម៉ាស៊ីននេះមានការធានាជូនត្រឹមត្រូវជាប្រភេទអេក្រង់ Super AMOLED បងប្អូនអាចលេងហ្គេមជាមួយនឹង PUBG និង RU និងអាចលេងហ្គេមប្រណាំងឡានជាមួយនឹងការលេងហ្គេមបាទគេហៅថា Mobile ឬក៏លេងហ្គេមពួរលេងហ្គេមវគ្គគឺអាចលេងបានទាំងអស់ជាមួយនឹងប្រភេទ chipset Exynos ដែលមាន RAM 4និង 64GB កូរ៉េអាចធ្វើ SIM 2បានហើយម៉ាស៊ីននេះទាំងខ្នងទាំងសំបកទាំងអេក្រង់គឺមិនមានការកូតនិងកលិចឡើងទេគឺធានាជូនថានៅក្រេត A ចំនៅម៉ាស៊ីនសំណុំសំបក 100% អញ្ចឹងបងប្អូនត្រូវការ F8 Plus ដែលជាតម្លៃពិសេសពីហាងម៉ាញ់តិចលក់ជូនត្រឹមតែ$190-$210សម្រាប់បាទម៉ាស៊ីនក្រេត A សានហើយមានការថែមជូនដល់តែ10មុខសម្រាប់អ្នកធ្វើការ live page អ្នកជួយសៀហើយបងប្អូនអាចអញ្ជើញមកមើលនៅហាងម៉ាញ់តិចស្មាតហ្វូនបាននៅផ្លូវកម្មជាក្រុមបាទជាប់ទៅនឹងបាទពេលថ្មីបួងដួងសិតបាទចម្ងាយ4ផ្ទះនឹងមកពី Stop DN បាទចិត្តដល់ Stop មួយទៀតគេហៅថា Stop កាហ្វេ Amazon និង Stop ពេលថ្មីបួងសិត4ផ្ទះមកដល់ហើយបាទនឹងជាប់ជួលនឹងតែម្ដងអញ្ចឹងបងមកត្រូវការកំលេចបាទធ្វើការសៀមួយមានការថែមជូនបាទដងសឺវី Power Bank មកជួចចាក់ SIM បាទនឹងដងសឺវីមួយទៀតហើយនឹងប្រភេទខ្សែសាកហើយនឹងដុំសាកកាសហើយនឹងស្គីននឹងស្រោមជាមួយនឹងកាស Bluetooth មួយទៀតបាទ speaker Bluetooth មួយទៀតអញ្ចឹងបងប្អូនត្រូវការគ្រាន់តែធ្វើការសៀមួយនឹងទទួលបានតម្លៃពិសេសពីហាងម៉ាញ់តិចនៅផ្លូវកម្មជាក្រោមជាប់ទៅនឹងពេលថ្មីឌួងសិតបាទនឹងចម្ងាយ4ផ្ទះបាទជំហៀង Amazon តែម្ដងអរគុណច្រើនសូមអរគុណ